បងប្អូននារីនារីយើងណាខ្លះដែលកំពុងតែរៀបចំខ្លួនធ្វើដំណើរទៅបាញ់វិកនីបាញ់មីអូនយើងហ្នឹងណាចាជំរុះរោមជំរុះអីហ្នឹងឯងបងប្អូននេះចាហ្នឹងឯងកុំថត់អាទៅមើលវីដេអូនេះសិនណាបងប្អូនមកមើលវីដេអូនេះសិនក្នុងរយៈពេលថ្មីថ្មីនេះមានដុកទ័រថៃម្នាក់ដែលគាត់បានផុសនៅក្នុងបណ្ដាញសង្គមរបស់គាត់ផ្ទាល់ខ្លួនតែម្ដងដែលគាត់សុំឲ្យខាងបងបងឬមកបងប្អូនបងសុភិននារីដែលគាត់កម្រងទៅក្នុងការបាញ់ laser bikini របស់យើងឬមកក៏បាញ់មីអូនតូចហ្នឹងចាមានការប្រុងប្រយ័ត្នជ្រើសរើស clinic ឬមកក៏ជ្រើសរើសកន្លែងណាដែលយើងជឿទុកចិត្តបានអនាម័យស្អាតធំធេងអញ្ចឹងណាដោយសារអីដោយសារតែរយៈបានកាត់រើមរើមបងប្អូនរើមបងប្អូននឹងស្រាប់ហើយនៅពេលដែលយើងកាត់រើមមកយើងកាត់ថាអឹងមកពីយើងញ៉ាំតាក់បានកប់គ្រាន់យើងក្តៅក្នុង1 2 3 4ឬមកក៏មានផ្នែកណាមួយផ្សេងទៀតអីចឹងតើនឹងយើងដឹងតាមតតគ្នាអីចឹងណាប៉ុន្តែនេះមិនមែនកាត់ឡើងដោយសារតែបងប្អូនស្រីឬមកក៏នារីទាំង3 4នាក់ដែលគាត់ជួបបញ្ហាតែតងទៅនឹងការកាត់រើមហ្នឹងគាត់មិនមែនញ៉ាំទឹកអត់កប់គ្រាន់ឬមកក៏គាត់ក្តៅក្នុងឬមកក៏គាត់មានបញ្ហាអីទេប៉ុន្តែបើតាមការសួរនាំគឺកាត់ឡើងដោយសារតែគាត់បាញ់ laser នៅ bikini ហ្នឹងហើយដោយដែលយើងបានដឹងទៅអ្នកទាំងអស់គ្នាកាត់រើមម្ដងក្នុងជីវិតវេទនាក្តៅបបាក់ក្នុងខ្លួនត្រូវញ៉ាំថ្នាំផងត្រូវចេះត្រូវចុះតំតាំងពីពាក្យសម្ដីឡើងការរើមត្រូវឯអ្នកទាំងអស់គ្នាហើយបងប្អូនខ្លះការរើមក៏ដេបថ្នាំតែបងប្អូនខ្លះទៀតណាការរើមក៏តលៀបកបោក៏ផ្លុំក៏អីចឹងហើយចុះការនឹងទៅនឹងបងប្អូនផ្លុំរបៀបម៉េចអ្នកទាំងអស់គ្នាប្រកាសជាឆ្ងាយថាមូលហេតុអីបានជាគាត់ការរើមនៅកន្លែងនំគមនំគមរបស់គាត់នឹងចាស់ដោយសារតែមានការបញ្ជាក់ពីខាងដុកទ័រដែលគាត់បានបញ្ជាក់ថាបើតាមការ check មើលទៅវាអាចមានហេតុផលក្នុងហេតុផលម្យ៉ាងដែលធ្វើឲ្យគាត់មានបញ្ហាការរើមនៅកន្លែងមីអូនតូចហ្នឹងគឺដោយសារតែclinic ដែលគាត់ទៅធ្វើការបាញ់ laser ជំរុះរោមនៅ bikini របស់គាត់ហ្នឹងគឺប្រើប្រាស់ gel ប្រភេទ gel ត្រជាក់ឥឡូវគេនិយមណាស់ gel ត្រជាក់ហើយឬមកក៏បាញ់ laser ហ្នឹងត្រជាក់អត់មានក្តៅអត់មានបបាក់អីអញ្ចឹងណាអញ្ចឹងកន្លែងខ្លះអាចនឹងគាត់ប្រើ gel ហ្នឹងហើយលាបទៅលើបោះបកគល់កលាបហើយគាត់គៀបពីបកគល់កហ្នឹងពេលបាញ់ហើយគាត់គៀបពីបកគល់កហ្នឹងគាត់យកមកដាក់អាហ្នឹងប៉ប់យកទៅដាក់ក្នុងប្រអប់បកគល់ខមកយកអាហ្នឹងមកប្រើវិញត្រាបានថាវាឆ្លងតាមរយៈហ្នឹងអញ្ចឹងវាគឺជាសារដាស់តឿននិងសារមួយដើម្បីចែករំលែកជូនទៅកាន់បងបងសុភិនារីតែម្ដងពួកឯងបងបងប្រាប់គាត់ណែបាញ់ទៅត្រូវទេតែបងបងនារីទេដែលគាត់បាញ់ជំរុះវាចាញ់មើលទៅវាទើសតែងអុកស្មុកអីអញ្ចឹងណាចាអាហ្នឹងឯងអញ្ចឹងប្រយ័ត្នប្រយែងបងប្អូនជ្រើសរើស clinic ណាឬមកក៏កន្លែងណាដែលយើងជឿទុកចិត្តបានថាអនាម័យពួកឯងកើតអីក៏ឲ្យបងប្អូនកន្លែងណាក៏សួរព្យាបាលដែរតែកន្លែងហ្នឹងក៏បាក់